តែឯងរកខ្លែងមិនរួចព្រោះស្នេហ៍លាក់លួចលោកស្រឡាញ់គេការពុលថ្លើមត្រូវបានបែងចែកជាពីរគឺការពុលស្រួចស្រាវនិងការពុលរ៉ាំរ៉ៃមូលហេតុដែលបណ្ដាលឲ្យមានការពុលថ្លើមហ្នឹងគឺមានដូចជាការផឹកស្រាលើសកម្រិតថ្នាំពេទ្យឱសថបុរាណថ្នាំខ្មែរឬក៏ថ្នាំចិនសែថ្នាំឫសឈើចំណាំងឈើសារជាតិគីមីសារធាតុញៀនផ្សេងឬក៏មេរោគដែលមានជាតិពុលមួយចំនួនដែលចូលទៅបំផ្លាញកោសិកាថ្លើមធ្វើឲ្យខូចខាតតែម្ដងចំពោះរោគសញ្ញានៃការពុលថ្លើមហ្នឹងវាបែងចែកចេញជាពីរគឺរោគសញ្ញារ៉ាំរ៉ៃហើយនិងរោគសញ្ញាស្រួចស្រាវចំពោះរោគសញ្ញារ៉ាំរ៉ៃគឺអ្នកជំងឺមិនមានស្ដែងអីជាដុំកំភួនឲ្យដឹងទេមិនមានការចាប់អារម្មណ៍ទេអ្នកជំងឺទៅពេទ្យទៅក៏ធ្វើការជួសឈាមមើលកម្រិតជាតិពុលនៅក្នុងឈាមទៅឬក៏មើលអេកូទៅក៏ឃើញថ្លើមហ្នឹងមានសភាពគ្រើមឬក៏ក្រិនឬក៏មានជាតិពុលនឹងឡើងនៅក្នុងឈាមទី2រោគសញ្ញាស្រួចស្រាវរោគសញ្ញាស្រួចស្រាវអ្នកជំងឺអាចដឹងភ្លាមនៅពេលដែលកម្រិតពុលហ្នឹងវាខ្លាំងប៉ះពាល់ទៅលើប្រព័ន្ធរំលាយអាហារគឺថាអ្នកជំងឺមានសញ្ញាតឹងពោះមិនឃ្លានអាហារឬក៏ញ៉ាំឆាប់ឆ្អែតការចម្រោះទឹកប្រមាត់នៅថ្លើមមិនបានល្អគឺអាចធ្វើឲ្យអ្នកជំងឺឡើងលឿងគឺលឿងលើស្បែកកញ្ចក់ភ្នែកឬក៏នៅទឹកនោមឬក៏លាមកនឹងឃើញលឿងខុសប្រក្រតីបញ្ហាជាតិស្ករចុះឬក៏ស្ករឡើងដោយសារថ្លើមមិនអាចធ្វើសំយោគជាតិស្ករបានល្អហើយនឹងធ្វើឲ្យមានការខ្វះជាតិសាច់ឬក៏ជាតិប្រូតេអ៊ីនអាល់ប៊ីមីននៅក្នុងខ្លួនរបស់អ្នកជំងឺនោះដោយសារថ្លើមខ្សោយមិនអាចផលិតបានគ្រប់ពេលហ្នឹងគឺថាងាយធ្វើឲ្យអ្នកជំងឺមានទាញទឹកជាដើមការពុលថ្លើមយើងអាចមើលតាមរយៈសញ្ញាអ្នកជំងឺបានបើសិនជាសញ្ញានោះវាវិវត្តទៅជាកម្រិតធ្ងន់គឺថាយើងឃើញពុះធំឬក៏យើងហៅទាញទឹកឃើញពុះតឹងតែម្ដងឃើញលឿងពេញខ្លួនមានសញ្ញាកន្ទួលនៅលើស្បែកឈាមរាវក្រកកឬមានការហូរឈាមអ្នកខ្លះទៅយើងឃើញឈាមតាមចាញ់ធ្មេញអ្នកខ្លះក៏មានហូរឈាមតាមច្រមុះអីជាដើមបើសិនជាធ្ងន់អាចហូរឈាមនៅក្នុងប្រព័ន្ធរំលាយអាហារអាចធ្វើឲ្យជុះឈាមឬក៏ក្អួតឈាមស្រស់អ្នកជំងឺអស់កម្លាំងបែកញើសស្អិតមិនឃ្លានអាហារញ៉ាំឆាប់ឆ្អែតជាដើមនៅក្នុងករណីដែលពុលខ្លាំងគឺអ្នកជំងឺមានការឈឺចុកចាប់នៅត្រង់ពោះខាងស្ដាំកន្លែងដែលថ្លើមនឹងតែម្ដងយើងអាចធ្វើតេស្តនៅមន្ទីរពិសោធន៍ដឹងតាមរយៈការមើលមុខងារលម្អិតរបស់ថ្លើមតាំងពីកម្រិតត្រង់ហ្សាមីណានឹងកើនឡើងកម្រិតហ្គាម៉ា GT កើនឡើងឬក៏យើងមើលកម្រិតជាតិស្ករថយចុះកើនឡើងនៅកម្រិត ASP alkaline phosphata កម្រិតឈាមរាវឈាមកក albumin protein ហ្នឹងគឺថាឃើញថយចុះជាពិសេសគឺផ្លាកែតគឺមានថយចុះហើយយើងអាចធ្វើអេកូឬក៏យើងធ្វើ fibroscan គឺយើងឃើញកម្រិតនៃការរលាកទៅលើសាច់ថ្លើមហើយអេកូយើងអាចដឹងអំពីតួរបស់ថ្លើមហ្នឹងមានដុំឬក៏មានទឹកព័ទ្ធជុំវិញឬក៏សភាពថ្លើមហ្នឹងវាគ្រើមឬក៏វាក្រិនយើងអាចដឹងអញ្ចឹងយើងអាចធ្វើរោគវិនិច្ឆ័យបានបើសិនជាយើងទៅជួបវេជ្ជបណ្ឌិតបានត្រឹមត្រូវចំណែកឯការព្យាបាលទី1យើងព្យាបាលរោគសញ្ញាយើងដាក់ថ្នាំទៅជួយបញ្ចុះជាតិពុលហ្នឹងគេមានថ្នាំគេដើម្បីទៅជួយបណ្ដេញជាតិពុលហ្នឹងការព្យាបាលទៅរកមូលហេតុមិញយើងនិយាយគ្នាថាវាមានតាំងពីស្រាតាំងពីមេរោគតាំងពីឱសថបុរាណអីថ្នាំគីមីអីជាដើមអញ្ចឹងអាហ្នឹងគឺថាយើងបញ្ជាការប្រើប្រាស់របស់ទាំងអស់នោះទៅដំណាក់កាលដែលពុលខ្លាំងគឺត្រូវសម្រាកនៅមន្ទីរពេទ្យត្រូវដាក់សេរ៉ូមសាច់ albumin ត្រូវដាក់ថ្នាំបញ្ចុះជាតិទឹកហ្នឹងហើយបើសិនជាមានមេរោគយើងត្រូវដាក់ថ្នាំផ្សះដើម្បីការពារការដុះមេរោគនៅស្រោមពោះបំពេញនៅសារជាតិផ្សេងទៅតាមការពិនិត្យជាក់ស្ដែងដូចជាជាតិស្ករជាតិរ៉ែផ្សេងបើសិនជាមានខ្វះអាហ្នឹងគឺថាយើងត្រូវសម្រាកនៅមន្ទីរពេទ្យផលវិបាកនៃការពុលថ្លើមហ្នឹងវាឲ្យមានផលវិបាកដូចអ្នកក្រិនថ្លើមដែរគឺថាអាចឲ្យមានការបុកនៅជាតិពុលទៅលើខួរក្បាលអាចឲ្យអ្នកជំងឺវង្វេងវង្វាន់សន្លប់អាចឲ្យជាតិពុលបុកទៅតម្រង់នោមអាចធ្វើឲ្យគាត់កើតជំងឺខ្សោយតម្រង់នោមហើមពេញខ្លួនងាយឆ្លងរោគដែលអាចមានពពួកបាក់តេរីនៅក្នុងពោះហ្នឹងងាយរីករាលដាលធ្វើឲ្យរលាកស្រោមពោះជាដើមអញ្ចឹងករណីទាំងអស់នេះគឺជាករណីដែលបងប្អូនត្រូវចាប់អារម្មណ៍បើសិនជាការពុលស្រួចស្រាយក៏ដោយពុលថ្លើមរ៉ាំរ៉ៃក៏ដោយអាហ្នឹងយើងត្រូវជួបប្រឹក្សាជាមួយវេជ្ជបណ្ឌិតហើយរកមូលហេតុនិងធ្វើការព្យាបាលឲ្យបានត្រឹមត្រូវតាមក្បួនវិទ្យាសាស្ត្រដោយស្នេហ៍ទុំព្រួយ